ើងរៀបចំការដាំដើមទុរេនរយយើងស្មានស្រោចទឹកដល់វាអស់ហើយឥឡូវដាំវាត្រូវកាត់ជាគូមុនជាគូវាចេញអញ្ចឹងទៅបែកដីបាទហើយយើងមើលរឹសវាវាបំរុងចិនរឹសស្វាយវល់ជុំវិញយើងត្រូវកាត់ចេញចឹងទៅនេះវាទៅដល់ទីកៅដាក់អើយឈូចំកណ្ដាលសូនដែរយើងបានចំដាំដាក់វាត្រង់មកអូយយើងដាក់វាចំកដាលចឹងមកយកមកទៅត្រង់ត្រង់ទឹកជាជាហៀងវាចឹង